អក្សរ I គឺមានពីរសំឡេងគឺគេហៅថា short I and long I អញ្ចឹង short I គឺវាបញ្ចេញសំឡេង I ដូចជាស្រៈ I នៅក្នុងភាសាខ្មែររបស់យើងអញ្ចឹងដែរដូចជាពាក្យ ill will kill skill in skin dig peak lick ឬក៏ pick ហើយជាដើមមួយទៀតគឺនៅពេលដែលវាជា long I គឺនៅពេលដែលអក្សរ I នឹងវាបញ្ចេញសំឡេង I តែហ្មងទៅនៅពេលដែលវាជួបជាមួយនឹង I ឈរជាប់ជាមួយនឹងអក្សរ E គឺយើងអាន I ដែរដូចជាពាក្យ die lie ហើយនឹង pie ឬក៏ tie ហើយមួយទៀតពេលដែលវាជា long I គឺនៅពេលដែលអក្សរ I នឹងវានៅសងខាងហើយកណ្ដាលនឹងជាព្យញ្ជនៈបើន័យថា I ព្យញ្ជនៈ E អញ្ចឹងនៅពេលដែល I ព្យញ្ជនៈ E គឺ the magic E ធ្វើឲ្យ a letter I នឹងក្លាយទៅជា long I ដែរដូចជាពាក្យ like nice life ice bike drive and time អីជាដើមអញ្ចឹងគឺ the magic E make the I sounds become long I អូខេពេលដែលអ្នកទាំងអស់គ្នាដឹងថាវាជា long I ព្យញ្ជនៈ IGH គឺអ្នកទាំងអស់គ្នាអានយកទៅមកទៅគឺ I អូខេដូចជាពាក្យ light height night tonight ឬក៏ sight sightseeing អីជាដើមអញ្ចឹងអានឹងគឺ ព្យញ្ជនៈ IGH អ្នកទាំងអស់គ្នាឃើញទាំង3ជួបគ្នាហ្នឹងគឺអ្នកទាំងអស់គ្នាអាន I យកទៅមកគេថាទៅ long I ហើយចំណុចមួយទៀតហ្នឹងគឺ I a lonely I មានន័យថាអក្សរ I ហ្នឹងឈរតែឯងប៉ុន្តែវាមានសំឡេង I ទៅមកដូចជាពាក្យ high idol tiny tidy ក៏ silent pilot អញ្ចឹងទាំងអស់ហ្នឹងគឺ long I អញ្ចឹង I think that's it for the long I sounds for the letter I and hope you learn something from this video and thank you so much see you in the next video bye bye